ដៅក្តៅអ្នកនាងសារីណាភរជិយអតីតតាតារាសម្ដែងលោកសុកសភីបានលើកឡើងបែបនេះក្រោយបានឃើញសមត្ថកិច្ចក៏ហៅអ្នកគ្រូលីដែលតាំងខ្លួនជាបារមីព្រះនាងអន្តរទេវីចូលសន្តិទ្ធមកធ្វើកិច្ចសន្យាបញ្ឈប់កាលពីពេលថ្មីថ្មីកន្លងទៅនេះនៅលើបណ្ដាញសង្គមមានអ្នកគ្រូម្នាក់ដែលមានជំនាញខាងឱសថបុរាណខ្មែរព្យាបាលរោគនិងមានឈ្មោះថាអ្នកគ្រូលីបានធ្វើឲ្យមហាជនអ្នកនិយមប្រាស្រ័យប្រះរបណ្ដាញសង្គមមានការភ្ញាក់ផ្អើលជាខ្លាំងក្រោយពីអ្នកគ្រូ បានចេញមកអះអាងថាខ្លួនមានបារមីព្រះនាងអន្តរទេវីគ្រប់គ្រងនិងមានការបង្ហោះរូបភាពជាចរើនសិលักษณ์ដែលបានបង្ហាញឲ្យឃើញថាអ្នកគ្រូស្ថិតនៅក្នុងបរិវេណប្រាសាទប្រខ័ននៅលើទឹកដីនៃខេត្តសៀមរាបនិងមានការអមដំណើរដោយបរិសុទ្ធម្នាក់ទំនងជាប្ដីរបស់អ្នកគ្រូដែលមានសម្លៀកបំពាក់ស្លៀកពាក់សរដូចគ្នាស្របពេលដែលអ្នកគ្រូលីផ្ដល់ក៏បានបង្ហាញនៅទឹកមុខដ៏សែនក្រៀមក្រំជាទីបំផុតរហូតដល់ថ្នាក់សម្រក់ទឹកភ្នែកយ៉ាងសោកស្ដាយ រែងប្រៀបដូចជាកំពង់តែសោកស្ដាយស្រណោះឬបាត់បង់អ្វីមួយយ៉ាងនៅពេលដែលបានឃើញទដ្ឋភាពក្នុងបរិវេណប្រាសាទពីមួយកន្លែងទៅមួយកន្លែងសម្រាប់រឿងរ៉ាវខលើនេះបានធ្វើឲ្យបងប្អូនប្រជាជនអ្នកប្រាស្រ័យប្រះបណ្ដាញសង្គមជាច្រើនបានសម្ដែងក្នុងការមិនពេញចិត្តរហូតដល់អត់ទ្រាំនឹងចូលទៅបញ្ចេញមតិរិះគន់មិនបានរួមទាំងបានស្នើសុំឲ្យខាងក្រសួងពាក់ព័ន្ធទាំងអស់ជួយຈັດវិធានការឲ្យបានឆាប់រហ័សថែមទៀតផងហើយនៅទីបំផុតនយោបាយកថាណប្រជាជននិងបົດល្មើសបច្ច័យកាពជា អក្សរសិល្ប៍នងក្រថាណកោបាលជាតិកាលពីថ្ងៃទី30ខែមករាឆ្នាំ2024ក៏បានកោះហៅបុគ្គលដែលមានឈ្មោះថាអេនចារិយាហៅអ្នកគ្រូលីដែលបានធ្វើឲ្យប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់ព្រះកិត្តនាមព្រះនាងអន្តរទេវីវរៈក្សត្រីនីសម័យអង្គរតាមការស្នើសុំកិច្ចអន្តរាគមរបស់ក្រសួងវប្បធម៌និងវិចិត្រសិល្បៈនាយកដ្ឋានប្រឆាំងបដល្មើសបច្ចេកាវិទ្យាបានដឹងថាមន្ត្រីជំនាញបានកោះហៅបុគ្គលដែលមានឈ្មោះថាអេនចារិយាហៅអ្នកគ្រូលីដែល ជាមជ្ឈមចាស់កិណន័យ Facebook page អេនចារ្យានិងកំពូលម៉ូតពាក់ព័ន្ធទៅនឹងការផ្សព្វផ្សាយរូបភាពកាយវិការនិងគ្លំសាមិនត្រឹមត្រូវធ្វើឲ្យប៉ះពាល់ដល់ទំនៀមទម្លាប់វប្បធម៌ជាតិជាពិសេសធ្វើឲ្យប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់ប្រកັດទំនៀមព្រះនាងអន្តរទេវីវរៈស្ត្រីនីសម័យអង្គរដោយសំដែងថាមានបារមីចូលសន្តិទ្ធមកធ្វើការបំភ្លឺនៅនីយកថាប្រជាងបាត់ល្មើសបច្ច័យកវជាដោយមានការចូលរួម២ភ្នាក់ងារតំណាងក្រសួងវប្បធម៌និង ជាចិត្តសិលបៈនយោកឋានប្រជាឆាំងបដល្មើសបច្ច័យកវជាបានបន្តទៀតថាក្រោយពីបានសាក់សួរស្ត្រីឈ្មោះអេនចរិយាបានទទួលស្គាល់នៅកំហុសដោយខាងក្រោម1បានប្រើប្រាស់ប្រកតធានីមព្រះនាងអន្តរទេវីព្រះវរៈស្ត្រីនីសម័យអង្គរថាបានចូលសន្តិដ្ឋក្នុងខ្លួនដោយគ្មានមូលដ្ឋាននៅលើបណ្ដាញសង្គមផ្សព្វផ្សាយ2បានប្រើប្រាស់សំលៀកបំពែរបាំក្បាច់បុរាណខ្មែររបាំប្រជាទ្របមកសម្ដែងរួមនឹងបោកស្រាយថាក្បាច់របាំមាន100 បៃក្បាច់ដែលខុសពីការប៉ិនបង្កឲ្យមានការផន់ច្រឡំពីសํานាក់សាធារណជននិងប៉ះពាល់ដល់របាំក្បាច់បូរាណខ្មែររបាំប្រជាទ្រាំដែលបានចោះបញ្ជីជាសម្បត្តិបេតិកភណ្ឌអរ៉ុបៃរបស់មនុស្សជាតិនៃអង្គការយូនីស្កូមន្ត្រីជំនាញបានបញ្ជាក់ថាក្រោយពីទទួលបានការអប្របងណែនាំនិងធ្វើកិច្ចសន្យាបុគ្គលឈ្មោះអេនចារិយាបានធានាចំពោះមកសមាគមនិងដំណាងក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានយល់ព្រមធ្វើកិច្ចសន្យាជាលក្ខអសនិងធ្វើជាវីដេអូសំទោ សាធារណៈដល់ប្រជាប្រដ្ឋខ្មែរនិងរដ្ឋាភិបាលកម្ពុជាចំពោះកំហុសដែលខ្លួនបានប្រព្រឹត្តកន្លងមកទោះជាយ៉ាងនេះក្តីសមត្ថកិច្ចពពន់និងបន្តតាមដានសកម្មភាពរបស់បគលខាំងលើនិងអនុវត្តនីតិវិធីបន្តបើមិនអនុវត្តតាមកិច្ចសន្យាសូមបញ្ជាក់ផងដែរថារជ្ជពេលកន្លងមកនេះអ្នកគ្រូស្រីម្នាក់ដែលប្រកាសខ្លួនថាមានជំនាញខាងឱសថបុរាណខ្មែរជាបារោគចំនួន16មុខនិងគណៈកម្ពុងតែលូបលទ្ធផលតាមអនឡាញសុកសក់ស្រាប់តែប្រៃ ឆ្លៃខ្លួនស្លាកពសរដោយអះអាងថាមានបារមីប្រនាងអន្តរទេវីគ្រប់គ្រងហើយក៏បានចាប់ដើមបង្ហោះរូបភាពជាច្រើនសម្លឹកនិងវីដេអូផ្សេងផ្សេងបង្ហាញ២អ្នកគ្រូស្រីរូបនេះបានធ្វើសកម្មភាពរួមពុតペននៅប្រាសាទបុរាណខ្មែរជាពិសេសបញ្ចេញនៅកាយវិការនិងទឹកមុខហាក់កំសត់យ៉ាងខ្លាំងដែលធ្វើឲ្យមហាជនមានប្រតិកម្មជាខ្លាំងបើទោះបីជាមហាជនប្រតិកម្មយ៉ាងកក្រើករហូតដល់ថ្នាក់អ្នកនាងចនច័ន្ទលក្ខណាក៏បានស្នើសុំដល់ក្រសួង ឧបធោនឹងក្រសួងធម្មការឲ្យជួយពិនិត្យមើលជុំវិញរឿងរាវនេះក្តីក៏អ្នកគ្រូស្រីស្នងរូបរំនេះហាក់ធ្វើប្រងើយមិនដឹងមិនលឺថែមទាំងបានតេទៀញលោកយាយលោកយាយមួយចំនួននៅភ្នំកូលែននាំគ្នាមកថ្វាយបង្គំយ៉ាងប្រង្រ្ងៀតគណៈអ្នកគ្រូស្រីរូបនេះបានបញ្ចេញរិទ្ធិបัญចោបារមីចូលដល់ទឹកសម្រាប់ជោគទៅផឹកដើម្បីទទួលបានក្តីសុខនិងលាភជ័យផងដែរដោយកាលពីថ្ងៃទី5ខែមករាឆ្នាំ2024កន្លងទៅអ្នកគ្រូស្រីរូបនេះដែល ជាម្ចាស់កេណី Facebook ដែលមានឈ្មោះថាកំពូលម៉ូតក៏បានចិញ្ចមុខមកបង្ហាញវីដេអូអមដោយសម្ដែងថាដូនចាស់មើលឃើញបារមីប្រនាងគាត់គ្រប់ណាស់តែកូនខ្មែរមួយចំនួនបានរវ្ងែងនៅថ្ងៃទី4ខែមករាឆ្នាំ2004សូមអង្គគ្រប់បារមីដែលជាដូនតាជាតិមើលថាបងនាងខ្ញុំជារូបប្រនាងស្នងបានលៀបសក្ការៈពីដូនចាស់ទាំងអស់ក្នុងវីដេអូនេះសូមព្រះអង្គធ្វើតាមផ្លូវធัวប៉ុនដែលខ្ញុំសាងនៅភ្នំគូលែនទីកន្លែងសាកសិតបំផត អ្វីដែលកាន់តែគោះចិតខ្លាំងទៀតនោះគឺអ្នកគ្រូលីដែលស្ថិតនៅក្នុងសម្លៀកបំពាក់ឈុតសអង្គុយនៅចំកណ្តាលជាមួយបរិម្នាក់ដែលជាប្តីស្លៀកពាក់ឈុតសដូចគ្នាកណាក់មានមនុស្សប្រុសស្រីវ័យចំណាស់ចំណាស់អង្គុយលើដាយគ្រប់សម្ពេះគ្រប់គ្របគ្នាដោយអ្នកគ្រូរូបនេះបានធ្វើកាយវិការងាកក្បាលចុះឡើងចុះឡើងយឺតៗដែលចាំងបញ្បង្ហាញឲឃើញថាខ្លួនកំពុងត្រូវបានបារមីព្រះនាងអន្តរទេវីចូលសន្តិទ្ធខំក្រងហើយអ្នកគ្រូក៏បានយកដៃរបស់ខ្លួនទៅដាក់លើក្បាលរបស់នូនចាស់ចាស់ នឹងស្ត្រីវ័យក្មេងពីម្នាក់ទៅម្នាក់នឹងក៏បានឲ្យស្ត្រីម្នាក់ផឹកទឹកស្រោពេលដែលអ្នកមានជំនឿដូចតិទៀតក៏បាននាំគ្នាជញ្ជូនទឹកសតទាំងយួរទាំងយួរជាបន្តបន្ទាប់។តាមបីយកមកឲ្យអ្នកគ្រូបញ្ចុះបញ្ចូលបារមីចូលក្រៃលោមានលៀបចិត្តសំណាង។នៅវេលាម៉ោង10ព្រឹកថ្ងៃពុធនៅលើគណនី Facebook ដែលមានឈ្មោះថាអែនចារ្យាក៏បានបង្ហោះសារថាមនុស្សអីឡូវមើលងាយគេទាំងខ្លួនមិនមានភាពល្អផងធ្វើជាមនុស្សពិតក៏មើលងាយគេបើខ្លួនឯងស្អកហើយ ឲ្យរសបែបស្ងប់ស្ងាត់ទៅតែបើចូលចិត្តចេះដឹងរឿងគេហើយបញ្ជាក់ច្បាស់ណាស់ថាអ្នកគ្មានក្តីសោកគេដាក់ខ្លួនគោរពជាគុណតម្លៃគេកុំចង់ជួនក្បាលគេបន្តពីបានឃើញនៅរឿងរ៉ាវខាងលើរបស់អ្នកគ្រូបារមីអ្នកគ្រូលីដែលតាំងខ្លួនថាបារមីព្រះនាងអន្តរទេវីចូលសន្តិដ្ឋត្រូវបាននយោបាយឋានប្រឆាំងបົດលម្អឹសបច្ច័យកាវិជានៃអក្សរសិល្ប៍នគរបាលជាតិបានក៏អញ្ជើញហៅបែបនេះស្រាប់តែអ្នកនាងសារីណាដែលជាភរជិយាបណ្ឌលជិត បាទតៃតៈតារាសំដိုင်းលោកសកសភីក៏បានធ្វើការចែករំលែកនិងលើកឡើងបែបមិនថាបារមី108ក្បាច់ប្រកាសចាប់មិនឈ្នះធ្លាប់តវ៉ាជាមួយខ្ញុំថាគេចាំគ្រប់ក្បាច់108របស់គេបើក្រសួងចាប់ខ្ញុំចង់ឲ្យគេរួមសារជាថ្មីដើម្បីបញ្ជាក់វិញណាពេលនេះក្រសួងចាប់ហើយម៉េចបារមីមិនចូលឲ្យរួមឲ្យយើងមើលសារជាថ្មីមកចង់ដល់ណាស់ថានៅចាំគ្រប់ក្បាច់ទៀតឬអត់ណោ